មកកែក្រុមជំនាញសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសាស្ត្រនិស្សិតដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសំណែនាំនៅការងារខាង ឧបត្ថម្ភបន្ថែមលើតាមកូកាទទួលបានប្រាក់លុយធីបទទួលបានប្រាក់ឧបត្ថម្ភថែមមកទទួលបានប្រាក់លើកទឹកចិត្តទទួលបានប្រាក់បន្ថែមនៃការលក់សេវាកម្មទទួលបានអាហារពីរពេលការឈប់សម្រាក ទទួលបានការបណ្ដុះបណ្ដាលបន្ថែមលើជំនាញអាចនិយាយភាសាអង់គ្លេសបានអាចចេះគិតលុយនិងធ្វើរបាយការណ៍ប្រចាំថ្ងៃនិងធ្វើការស្វាគមន៍របស់អតិថិជនមានភាពរួសរាយរាក់ទាក់និងធ្វើការងារជាក្រុមអាចដាក់ពាក្យព្រមព្រៀងតាក់ទងសុភាតែម្ដងបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចផ្ញើ CV ឬក៏អត្តសញ្ញាណប័ណ្ណបញ្ជាក់ប្រសាសន៍ឬក៏ឯកសារពាក់ព័ន្ធផ្សេងៗមកកាន់អាសយដ្ឋាន ផ្ទះលេខ 216B ផ្លូវលេខ 63 ព្រះបាទសសក់ផ្អែម 360 សង្កាត់បឹងកេងកង 1 ខណ្ឌចំការមនរាជធានីភ្នំពេញ ឬក៏ពុកម៉ែបងប្អូនអាចមានចំណងផ្សេងៗចង់ដឹងព័ត៌មានលម្អិតពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទ 018 811 169. អញ្ចឹងពុកម៉ែបងប្អូន complete ណាជួយ like and share channel ប្រភពនៃការងារដើម្បីទទួលបានអាកាសការងារថ្មីៗមុនគេអញ្ចឹងគណៈពេលនេះ admin សូមអរគុណសូមគោរពលា